ឈឺចាប់ណាស់ដើម្បីចាក់ច្បែងមានប្រជាពលរដ្ឋចិញ្ចឹមសត្វចិញ្ចឹមអីធ្វើដំណាំណយអីវាមកដុតរឹសរប្រជាពលរដ្ឋឲ្យវីតនាមកនៅដេកហាលព្រីហាលសំខ្ញុំពិបាកចិត្តណាស់ថ្ងៃនេះខ្ញុំចង់ថាឲ្យបានថាធ្លាក់ទៅឲ្យជាប់អ្នកល្អម្ដងពិបាកខ្លាំងណាស់ពិបាកដល់កូនខ្ញុំអត់រៀនអត់សូត្រទៀតខ្ញុំក្រដល់ពិបាកខ្ញុំអត់ចេះអក្សរហើយដល់មកកូនខ្ញុំដុតចឹងកូនខ្ញុំអត់ចេះអក្សរទៀតខ្ញុំតូចចិត្តដល់ហ្នឹងតូចចិត្តមកណាស់ធ្វើបាបខ្ញុំអ្នកក្រម្ដងម៉ែក្រហមខ្ញុំអត់ចេះអក្សរដល់មកម្ដងនេះធ្វើឲ្យកូនខ្ញុំអត់ចេះអក្សរទៀត សូមឲ្យឧត្តមជួយឲ្យពួកខ្ញុំនៅខ្នងឲ្យមានដីមានផ្ទះរស់នៅវិញព្រោះអីរយៈពេល7ឆ្នាំហើយពួកខ្ញុំវេទនាខ្លាំងណាស់កូនឈឺឪស្លាប់ក្នុងផ្ទះហ្នឹងឥឡូវទៀនឆៃស្លាប់ជាង10នាក់ហើយវេទនាព្រាមមកដល់នេះដល់ក៏អត់ហូបកូនអត់បានរៀន ឯកឧត្តមលោកចុងមកឃើញផ្ទាល់នៅប្រជាពលរដ្ឋថាទុកវេទនារបស់ប្រជាពលរដ្ឋយ៉ាងណាដោយពួកគេមិនដែលឃើញសំបីតែជិះឡានជិះម៉ូតូគេគិតថាគេជួយបំបត្តិភាពក្រីក្របំបត្តិមែនបំបត្តិអាក្រហ្នឹងតែវាយកតែគ្នាវាទេដោយខ្ញុំឡឹងថាចំពោះចំណែកប្រជាពលរដ្ឋទុកវេទនាប៉ុន្មានក៏គេវាមិនដែលដឹង។